សាឡបងវិធីទាំង6នេះដើម្បីឲ្យជីវិតរបស់អ្នកកាន់តែល្អប្រសើរដូចអ្វីដែលអ្នកចង់បានគន្លឹះទាំង6នេះនឹងជួយឲ្យជីវិតអ្នករត់តែល្អប្រសើរដូចអ្វីដែលអ្នកចង់បានដូច្នេះកុំធ្វេប្រហែសនៅចំណុចពិសេសទាំងនេះឲ្យសោះមួយផ្ដោតលើសុខភាពមានហេតុផលសំខាន់ពីរដែលអ្នកត្រូវតែថែរក្សាសុខភាពរបស់អ្នកមួយគឺប្រសិនបើអ្នកមិនខ្វល់ពីសុខភាពរបស់អ្នកទេនោះអ្នកពិតជាធ្វេប្រហែសនឹងជីវិតរបស់ខ្លួនឯងទីពីរបើអ្នកមិនថែខ្លួនឯងឲ្យបានល្អនោះស្មារតីក៏ល្អដែរអ្នកមិនចាំបាច់ទៅមើលតារាម៉ូដដែរ ដែលមានរឿងស្អាតនោះទេប៉ុន្តែអ្នកត្រូវគួតែធ្វើឲ្យរាងកាយរបស់អ្នកមានសុខភាពល្អកំណត់ពេលវេលារៀបរាល់សប្តាហ៍សម្រាប់ការហាត់ប្រានការញ៉ាំអាហារដែលមានសុខភាពល្អនិងអាហាររូបធាតុត្រឹមត្រូវនេះមិនមែនត្រឹមតែជួយឲ្យអ្នកមើលទៅក្មេងជាងវ័យប៉ុណ្ណោះទេប៉ុន្តែថែមទាំងផ្ដល់ឲ្យអ្នកនៅធម៌ពលកាន់តែច្រើនជារៀងរាល់ថ្ងៃ២ចំណាយពេលជាមួយមនុស្សល្អល្អនិងមនុស្សសំខាន់របស់អ្នកជារឿយរឿយគេនិយាយថាមនុស្សម្នេញម្នេញគឺជាមនុស្សជាមជ្ឈម៥អ្នកដែលពួកគេចំណាយពេលច្រើនបំផុតជាមួយតួបេជាអ្នកចិត្តស្និទ្ធនិងម មួយចំនួនក៏ដែរអ្នកត្រូវតែស្មោះត្រង់នឹងខ្លួនឯងហើយដឹងថាពួកគេល្អឬមិនល្អសម្រាប់អ្នកបើគេមិនល្អចំពោះអ្នកអ្នកគួរតែកាត់បន្ថយពេលវេលានៅជាមួយគេវាអាចស្ដាប់ទៅគួរឲ្យអស់សំណោចប៉ុន្តែការប៉ັດគឺថាអ្នកមានសិទ្ធិពេញលេងនៅក្នុងការសម្រេចចិត្តថាតើអ្នកចង់ចំណាយពេលជាមួយអ្នកណាអាស្រ័យហេតុនេះសូមពិចារណាឲ្យបានលម្អិតជ្រើសរើសទៅអ្នកដំណងកាន់តែចរើនជាមួយនឹងមនុស្សដែលអាចផ្តល់ធម៌ពលល្អនិងជម្រុញអ្នកឲ្យអ្នកខ្លួននៅបានល្អរីករាយនិងធ្វើការកាន់តែមានប្រសិទ្ធភាពធ្វើការណាត់ជួបក្នុងពេលឆាប់ឆាប់នេះ ដើម្បីទៅជួបពួកគេបីធ្វើអ្វីដែលអ្នកស្រឡាញ់ច្បាស់ណាស់ថាគ្រូគ្នាយកស្រាប់ថាអ្នកនឹងបដោតលើរឿងដែលអ្នកស្រឡាញ់កាន់តែចរានប៉ុន្តែការបាត់គឺថាមនុស្សជាចរានមិនធ្វើដូចនេះទេនោះហើយជាមូលហេតុដែលមនុស្សជាចរិតមិនចូលរួមជាមួយពួកគេព្រោះពួកគេខ្លួនឯងមិនដឹងថាពួកគេស្រឡាញ់អ្វីនោះទេមើលអ្វីដែលអ្នកស្រឡាញ់កិត្តអំពីអ្វីដែលធ្វើឲ្យអ្នកសប្បាយចិត្តបំផត់នឹងរីករាយបំផត់ឧទាហរណ៍ស្ដាប់ดนตรีលេងកីឡារស់នៅក្នុងធម្មជាតិឬចំណាយពេលជាមួយនឹងមនុស្សជាទីស្រឡាញ់សកម្មភាពទាំងនេះនឹងជួយស្ដារធម៌ពី របស់ ربعه អ្នកនឹងធ្វើឲ្យអ្នកកាន់តែរីករាយដូចណេះគ្មានហេតុផលណាដែលມັນធ្វើឲ្យរឿងទាំងនោះច្រានដងទេឬយ៉ាងហោចណាស់ព្យាយាមមើលថាតើអ្នកពិតជាស្រឡាញ់អ្វី4មានឆន្ទៈក្នុងការផ្លាស់ប្ដូរដើម្បីរៀបចំឲ្យបានល្អសម្រាប់ជីវិតរបស់យើងយើងត្រូវត្រៀមខ្លួនដើម្បីផ្លាស់ប្ដូរវាជាបញ្ហាប្រឈមសម្រាប់អ្នកព្រោះវានឹងធ្វើឲ្យអ្នកឈឺចាប់អ្នកត្រូវតែទទួលស្គាល់ថាអ្វីដែលអ្នកបានធ្វើឬកាត់ច្រានឆ្នាំមកនេះប្រហែលជាមិនល្អទេសម្រាប់អ្នកទោះបីជាដំបងឧបសគ្គទាំងនេះមានអារម្មណ៍ថាដូចជាបកស្រទាប់របស់អ្នកឡើងវិញក៏បាន តែនៅពេលដែលអ្នកទទួលយកការផ្លាស់ប្តូរទាំងនេះអ្នកនឹងកាន់តែរីករាយនឹងជាមនុស្សប្រសាទជាងមុន៥កុំឈប់រៀននឹងស្វែងយល់ពីអ្វីដែលអ្នកចាប់អារម្មណ៍បន្ថែមពីលើការប្រជុំមុខនឹងខ្លួនតាមវិធីខាងលើការរៀនគឺជាវិធីដ៏ល្អបំផុតដើម្បីអភិវឌ្ឍនិងបែងចែកខ្លួនឯងមានសៀវភៅ podcast អត្ថបទឯកសារនិងព័ត៌មានជាច្រើនរាប់មិនអស់ដែលអាចបង្រៀនអ្នកពីអ្វីដែលថ្មីៗឆ្លៀតពេលរាល់ថ្ងៃដើម្បីរៀនបន្ថែមបន្តិចការរករកអត្ថឈប់ឈរនឹងធ្វើឲ្យអ្នកមានគុណណដំណើរការនេះនឹងនាំមកជូនអ្នកនូវភាពរីករាយ ហើយធ្វើឲ្យអ្នករៀនពីរឿងជាច្រើនដើម្បីយកមកអនុវត្តនៅក្នុងជីវិតឬការងារអ្នកក៏អាចស្វែងរកចំណុចចិត្តថ្មីថ្មីដើម្បីបន្តក្នុងរយៈពេលយូរផងដែរ6ស្រឡាញ់ខ្លួនឯងដើម្បីតែនៅពេលអ្នកស្ថិតក្នុងស្ថានភាពលំបាកឬបន្តពីការសម្រេចចិត្តមិនល្អវានឹងคลายជាបញ្ហាប្រឈមនៅក្នុងការអនុវត្តវិធីប៉ុន្មានខាងលើនេះដើម្បីកែស្រួលជីវិតរបស់អ្នកដើម្បីផ្លាស់ប្ដូរខ្លួនឯងប្រតិកម្មអ្នកត្រូវតែរៀនពីការឲ្យដំឡែកខ្លួនឯងឈរវិនិច្ឆ័យខ្លួនឯងនៅពេលដែលអ្នកមានថ្ងៃអាក្រក់ធ្វើឲ្យវិញសំហេតុផលឬ ប្អូនឲ្យខ្លួនឯងញ៉ាំច្រាតរាល់ពេលដែលមានរឿងមិនសបាយចិត្តកើតឡើងធ្វើរឿងទាំងនេះគ្មានប្រយោជន៍ទេផ្ទុយទៅវិញចូលរៀនស្រឡាញ់ខ្លួនឯងតាមរបៀបរបស់អ្នកការផ្លាស់ប្ដូរបច្ច័យពិបាកហើយក៏ត្រូវការទៅវេលាយូរដែរដូច្នេះហើយអ្នកត្រូវតែស្រឡាញ់ខ្លួនឯងដើម្បីយកឈ្នះលឺដំណើរការនេះប្រកបដោយប្រសិទ្ធភាពកុំបារម្ភច្រានពេកពីអវ័យដែលនៅតាមម្នាក់និយាយឬកាត់អំពីអ្នកព្យាយាមបដោតអស់ពីចិត្តលឺការកាត់អំពីរបៀបខ្លាជាកំណែថ្មីនិងប្រសើរជារៀងរាល់ថ្ងៃការស្រឡាញ់ខ្លួនឯងនឹងជួយឲ្យអ្នកផ្ល ការផ្លាស់ប្តូរជីវិតរបស់អ្នកឲ្យកាន់តែប្រសើរឡើង